ខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកស្គាល់នាគទាំង4ប្រភេទនៅក្នុងពិភពលោកតើលោកអ្នកជឿទេថាក្នុងពិភពលោកយើងនេះមានសត្វដ៏កាចសាហាវនិងមានអំណាចនៅក្នុងទេវកថាដែលគេហៅថានាគទី1ប្រទេសចិនប្រជាជនចិនចាត់ទុកនាគជារូបសញ្ញានៃអំណាចនិងសំណាងល្អវាមានរាងវែងដូចពស់និងមានជើង4ហើយវាអាចបញ្ជាភ្លៀងនិងខ្យល់បានទី2នាគបែកអឺរ៉ុបជាប្រភេទនាគដែលកាចសាហាវនិងចិត្តអាក្រក់វាមានស្លាបធំៗបាញ់ភ្លើងនិងសម្រាប់អ្នកណាដែលចូលចិត្តវាតែមានអ្នកក្លាហានម្នាក់ឈ្មោះ ST George បានសម្លាប់វាទី3នៅអាស៊ីអាគ្នេយ៍យើងមានព្រះនាគជាសត្វដែលបរិសុទ្ធស្នាក់នៅក្រោមទន្លេមេគង្គគេជឿថាវាជាអ្នកការពារបុព្វបុរសនិងជារូបតំណាងនៃទឹកនិងជីវិតទី4សត្វនាគប្រភេទនេះគឺគេបញ្ជាក់ថាមានពិតផងដែរគឺ Komodo dragon នៅឯប្រទេសឥណ្ឌូនេស៊ីវាមានទំហំដល់ទៅ3ម៉ែត្រទឹកមាត់មានពិសនិងអាចសម្លាប់សត្វធំៗក្នុងរយៈពេលតែប៉ុន្មាននាទីតែប៉ុណ្ណោះតើអ្នកទាំងអស់គ្នាជឿទេថាលើโลกយើងនេះមាននាគពិតដែរឬទេសូម comment ខាងក្រោមវីដេអូនេះសូមកុំភ្លេចជួយ follow និង subscribe បើសិនជាអ្នកទាំងអស់គ្នាចង់ដឹងរឿងរ៉ាវជុំវិញពិភពលោក